ឥឡូវយើងពីរបៀបធ្វើថ្នេតចកេះកស៊ូជាមួយនឹងកម្មវិធី PM1 សម្រាប់ម៉ាស៊ីនជូគីបើយើងអត់មានអា panel គូសអីទេយើងគូសដោយកុំព្យូទ័រទៅលើយើងចូលទៅកម្មវិធី PM1 តែម្ដងអញ្ចឹងកាលពីវីដេអូមុនខ្ញុំបានបញ្ជាក់គឺខ្ញុំគូសហើយខ្ញុំ save file ជា file DHS សម្រាប់យកទៅវាធ្វើបានច្រើនកម្មវិធីវាស្គាល់ច្រើនអញ្ចឹងណា save ទុកមួយទៅឥឡូវខ្ញុំ open ដាក់ពាក្យ new ក៏បានបើអត់ open ទេអញ្ចឹងខ្ញុំដាក់ LK900 អញ្ចឹងទៅអូខេអញ្ចឹងយើងទៅរក file ដែលខ្ញុំ save ទុកអញ្ចឹងចូលពាក្យ file នេះសញ្ញាទាញចូល file នេះយកទៅ desktop នេះវីដេអូ DHS ហើយអញ្ចឹងហៅ this នេះក្រែមមួយដែលខ្ញុំ save ពីមុនណាអាហ្នឹងបើជាសិនជាអាចយើងបង្កើត folder ថ្មីមកតែខ្ញុំអត់បាន save folder ថ្មីខ្ញុំ save direct យកហ្មងឥឡូវ open វាទៅអញ្ចឹងវា load ម៉ាស៊ីនប្រភេទម៉ាស៊ីនប្រភេទអីយើងអូខេទៅបានហើយនេះយើងអូខេទៅនេះវាឲ្យយើងដាក់នេះញឹកមើលអញ្ចឹងញឹកមើលយើងដាក់5 ปิดด้วยយើងដាក់3000 yes ទៅអញ្ចឹងយើងមើលវាទៅនេះចំណុចកណ្ដាលនេះទៅនេះប៉ុន្មានពេចវាយវាអញ្ចឹង 2.5 អញ្ចឹង 2.5 ខាងអញ្ចឹងវា 0.5 អញ្ចឹងយើងមើលវា view នេះអូចាំវា load ដល់មើលវារត់មិន start វាទៅវារត់4ថ្នេដូចគ្នាហើយប្រវែងវា 2cm ដូចគ្នាទទឹងវា 0.5 ដោយសារយើងកែយើងធ្វើនៅក្នុង PA 300មកប៉ុណ្ណឹងយើងកែនៅក្នុង PA 300ដូចជាស្រួលជាងនៅ PM1 ព្រោះ PM1 ខ្ញុំអត់សូវចេះដែរចេះខ្លះអូខេ stop វាជាថ្នេអូខេនេះហែនរត់4នេះអូញឹកមើលវារត់តាមញឹកមើល